សូមសាគមរាលាពុកម៉ែបងប្អូនបាទប្រិយមិត្តអ្នកគ្នាសូមមកកាន់ឆាណែលម្រាមញូរបស់ខ្ញុំបាទនិងធ្វើការលើកយកនៅព័ត៌មានថ្មីមួយដើម្បីខ្ញុំអានចាជូនពុកម៉ែបងប្អូនប្រិយមិត្តអ្នកគ្នាបានស្ដាប់និងទស្សនាដែលព័ត៌មាននេះគឺមានចំណងជើងថាឆ្លាតធ្វើបុណ្យខ្លះបំភ្លេចរឿងចាស់រងងាប់ផ្លូវចិត្តពេចសូលីកាបង្ហោះរូបតវត្តដោយស្នាមញញឹមបាទពុកម៉ែបងប្អូនប្រិយមិត្តអ្នកគ្នាបាទសូមជួយចែកមួយ សាប់ស្ក្រាបពីជីវនិងរូបកណ្ដឹងឡំបីទៅបាននៅព័ត៌មានបាទថ្មីថ្មីជាបន្តបន្តទៀតប្រចាំថ្ងៃក៏សូមតាមដានជាមួយខ្ញុំបាទដូចតទៅនេះជឿជាក់ថាអ្នកលេងបណ្ដាសង្គមប្រកាសជាបានជ្រាបថាប៉ុន្មានថ្ងៃនេះក៏ក្រើករឿងចាស់របស់តារាចម្រៀងពេជ្រសូលីកាដោយបុគ្គលល្បីឈ្មោះលើ Facebook មានចេញមុខនឹងទៀមទាការឈឺចាប់របស់រូបនាងកាលពីបីឆ្នាំមុនមកវិញដោយសារតែនារីរូបនោះកំពុងមានចំនួននឹងតារាស្រីហ្វីយ៉ាតាទោះយ៉ាងបើកឆាតការឡាយរបស់នារីរូបនោះក៏បានលើកឈ្មោះតារាចម្រៀងពេជ្រសូលីកា ចូលរួមផងដែររហូតធ្វើឲ្យមានแฟนๆជាច្រើននាំគ្នាផ្ញើសារទៅកាន់រូបនាងពីរឿងនេះជាហេតុធ្វើឲ្យរូបនាងបង្ហោះសារផ្លាយៗលើបណ្ដាសង្គមពីបីថ្ងៃមកហើយបញ្ជាក់ថាលែងខ្វាយខ្វល់រឿងចាស់ចាស់តទៅទៀតព្រោះកន្លងមកហោហែឆ្លងច្រើនហើយ ទំរំនឹងអាចស្ងប់ស្ងាត់បានដូច្នេះកុំជីកកាយជាថ្មីយ៉ាងណាមិញក្រោយមានបញ្ហានេះគេឃើញតារាចម្រៀងពេជ្រសូលីកាបង្ហោះរូបភាពទៅវត្តសំពះព្រះសង្ឃពោពេញដោយស្នាមញញឹមគ្រាន់តែមើលរូបភាពប៉ុន្មានសន្លឹកនេះក៏ដឹងច្បាស់ថារូបនាងជាមនុស្សស្រីរឹងមាំដល់កម្រិតណា ជួបបញ្ហាផ្ទួនផ្ទួនប៉ះពាល់ផ្លូវចិត្តជាងបីឆ្នាំមិនស្រាក់ស្រានប៉ុន្តែរូបនាងនៅតែបង្ហាញស្នាមញញឹមភាពរីករាយជាមួយមហាជនធ្វើធម្មតាគួរឲ្យសរសើរស្អាតពូកែហើយថែមទាំងរឹងមាំទៀតបាទពុំហើយបងប្អូនបាទប្រិយមិត្តអស់គ្នាបាទគឺតកតងជាមួយតារាចម្រៀងបាទពេជ្រសូលីកាទោះបីទទួលរងបាទ ពីរិគុណឬក៏ព្យុះភ្លៀងយ៉ាងណាក៏ដោយក៏ប៉ុន្តែនាងនៅតែរឹងមាំបាទនឹងតស៊ូនៃជីវិតពេលនេះនាងក៏បានបង្ហាញពីរូបភាពបាទតវត្តយ៉ាងស្រស់ញញឹមប្រំប្រៃធ្វើបុណ្យធ្វើទានតែម្ដងបាទជាចុងបញ្ចប់នៃព័ត៌មាននេះរកកំហុសបាទខុសឆ្គងទាំងឡាយណាឬក៏មានពាក្យលើសលប់ខ្វះខាតចំណុចណាមួយនៃការអានព័ត៌មានទាំងស្រុងនោះបាទក៏សូមមេត្តាខន្តីនិងអភ័យទោសផងបាទក៏សូមអរគុណនិងសូមជម្រាបលាបាទ